សិស្សថ្នាក់ទី6នៃសាលាបឋមសិក្សាភូមិថ្មីស្រុកជលគិរីខេត្តកំពង់ឆ្នាំងដែលបានយកជើងធាក់តុកគ្រូតាមពិតធ្លាប់ប្រើកាយវិការឆ្លើយប្រព្រឹត្តកំហុស3លើកមកហើយប្រិយមិត្តជាទីមេត្រីយោងរបាយការណ៍របស់នាយកសាលាបឋមសិក្សាភូមិថ្មីបានបញ្ជាក់ថាសិស្សឈ្មោះវីសវណ្ណថ្នាក់ទី6គឺធ្លាប់បានប្រព្រឹត្តកំហុសនឹង3លើកមកហើយហើយការប្រព្រឹត្តកំហុសទាំង3លើកនេះគឺពាក់ព័ន្ធទៅនឹងរឿងដែលលោកគ្រូដាក់កិច្ចការផ្ទះឲ្យធ្វើហើយដាក់កិច្ចការផ្ទះឲ្យធ្វើយ៉ាងម៉េចបានរហូតដល់ថ្នាក់ប្រើប្រាស់ហិង្សារហូតដល់ថ្នាក់បញ្ចេញកាយវិការរឹកពាចង្ងេញចង្ងាងឆ្លើយដាក់គ្រូអញ្ចឹងបងប្អូនស្ដាប់ទាំងអស់គ្នាដែលយកចិត្តទុកដាក់បើយើងរបាយការណ៍ពាក់ព័ន្ធទៅនឹងបញ្ហានេះលើកទី1អូនប្រុសឈ្មោះវីសវណ្ណអាយុ13ឆ្នាំជាសិស្សថ្នាក់ទី6សាលាបឋមសិក្សាភូមិថ្មីហ្នឹងគាត់ក៏ធ្លាប់បានប្រើកាយវិការឆ្លើយយ៉ាងដែរគឺនៅថ្ងៃទី25ខែឧសភាឆ្នាំ2024កាលហ្នឹងគឺពាក់ព័ន្ធទៅនឹងការធ្វើកិច្ចការងារផ្ទះដែរដែលគ្រូដាក់កិច្ចការងារផ្ទះឲ្យសិស្សធ្វើហើយដល់ពេលអាអូនវីសវណ្ណហ្នឹងអត់បានធ្វើកិច្ចការងារផ្ទះទេពេលមកដល់សាលាគ្រូឲ្យយកកិច្ចការងារផ្ទះហ្នឹងយកមកដាក់តែគាត់អត់បានធ្វើហើយគាត់ថាគ្រូនឹងគៀបសកាត់គាត់ហើយគាត់វាយតក់នៅចំពោះមុខគ្រូនឹងរហូតលោកគ្រូនាយកអញ្ជើញអាណាព្យាបាលមកសម្របសម្រួលគ្នាធ្វើការអប់រំណែនាំធ្វើកិច្ចសន្យាទៅហើយរហូតដល់ថ្ងៃទី9ខែសីហាឆ្នាំ2024ថ្មីថ្មីនេះគ្រូបានសរសេរតាមអានដាក់ពិន្ទុចំនួន10ពាក្យដោយមួយពាក្យមួយពិន្ទុមួយពាក្យមួយពិន្ទុហើយអាប្អូនវីសវណ្ណនឹងសរសេរបាន7ពិន្ទុស្រាប់តែគ្រូចែកសិលឹកកិច្ចការឲ្យគាត់អាអូនបែរជាមិនពេញចិត្តនឹងបន្ទុករបស់គ្រូដាក់ឲ្យហើយបោសសភៅលើតុកនឹងបានដើរចេញទៅផ្ទះមិនគោរពគ្រូទៀតអានោះលើកទី2បងប្អូនហើយលើកទី3ថ្ងៃទី12ខែសីហាឆ្នាំ2024ម្សិលមិញនេះដែលត្រូវបានគេចែកចាយពេញបណ្ដាញសង្គមនេះគឺវាពាក់ព័ន្ធទៅនឹងអារឿងសរសេរតាមអានថ្ងៃទី9ខែសីហាឆ្នាំ2024ហ្នឹងពេលហ្នឹងលោកគ្រូអញ្ជើញម្ដាយរបស់គាត់ហ្នឹងមកដើម្បីធ្វើការអប់រំណែនាំសិស្សឈ្មោះរីសវណ្ណហ្នឹងអត់ពេលគ្រូអញ្ជើញម្ដាយរបស់គាត់ដើម្បីមកអប់រំណែនាំស្រាប់តែសិស្សឈ្មោះរីសវណ្ណហ្នឹងគាត់បែរជាមិនមកតាមសម្រួលទេហត់មកបដ ாய் ហត់មកដល់ធាក់ទុកគ្រូភឹងហើយសំដែងអរិយាប័ត្រហ្នឹងបែបហិង្សាទៅលើគ្រូអានោះលើកទី3បងប្អូនហើយចំពោះមុខថ្ងៃនេះមានការសម្របសម្រួលមានការអីដោះស្រាយបញ្ហាហ្នឹងបងអូនប្រុសរីសវណ្ណហ្នឹងក៏គាត់ទទួលស្គាល់កំហុសរបស់គាត់ដូចគ្នាដែរអញ្ចឹងការយឡាយអប់រំស្រុកនទីអប់រំយុវជននិងកីឡាខេត្តកំពង់ឆ្នាំងក៏លោកមនៅស្ងៀមដែរពាក់ព័ន្ធទៅនឹងបញ្ហានេះដើម្បីរកដំណោះស្រាយដ៏ល្អប្រសើរមួយសម្រាប់ភាគីខាងត្រូវពិតប្រាកដអញ្ចឹងដោយតែជម្រាបជូនទៅដល់អញ្ចឹងគ្រូប្រៀបបានជាម្ដាយឪពុកទី2អញ្ចឹងបងប្អូនមួយចំនួនប្របាក់ណែនាំម្លេះអូនក្មេងបច្ចុប្បន្ននេះគឺពិបាកបដៅប្របាក់ណែនាំទៅមកបងប្អូនសួរតាហេតុអីដូចដែលធ្លាប់បានរៀបរាប់ម្ដងហើយថាម្ដាយឪពុកខ្លះតម្រឹះកូនខ្លាំងពេកបដោយកូនខ្លាំងពេកកាន់ជើងកូនខ្លាំងពេករហូតលែងយល់ពីតម្លៃរបស់លោកគ្រូអ្នកគ្រូអញ្ចឹងដល់ពេលកូនវាបានចិត្តវាតម្រឹះវាឆ្លើយបដោយបែនវាឆ្លើយបដោយអញ្ចឹងវាពិបាកណាស់អញ្ចឹងបានពាក្យបរាណអាចារ្យលោកពលថាម៉េចពុតឈើតន់នៅខ្ចីកូនចៅប្រុសស្រីពុតតន់នៅក្មេងពាក្យនេះគឺអត់ខុសទេពុតគាត់អាហើយតន់គាត់នៅក្មេង
រមែងតទុកគាត់ធំហើយចាំស្ដីចាំថាប្រកាសណាស់គឺស្ដីថាមិនបានទេវារឹងវារឹងវាទៅជាក្មេងដែលមិនស្ដាប់ដំបូនមានចាស់ទុំវាទៅជាក្មេងមិនល្អចេះចុះ2 3 4 5អញ្ចឹងណាអញ្ចឹងវាស្របទៅនឹងពាក្យចាស់លោកពលថាទៀតណាលោកពលថាម៉េចកុំពុតស្រឡៅកុំបដៅមនុស្សខូចឃើញទេបងប្អូនអាតធំហើយវាប្របាវាដូចស្រឡៅអញ្ចឹងតែពុតតាមស្រួលបាក់ផោះបងប្អូនបាទអញ្ចឹងសំខាន់ណាស់គឺចូលរួមទាំងអស់គ្នាទាំងអាណាព្យាបាលទាំងលោកគ្រូអ្នកគ្រូក៏ត្រូវតែទទួលបានសិទ្ធិនៅក្នុងការអប់រំទូន្មានព្រានបដៅក្មេងៗទាំងអស់ហ្នឹងដែរកុំដាក់គំនាបទៅលើលោកគ្រូអ្នកគ្រូខ្លាំងពេកដោយពាក្យចាស់លោកពលថាម៉េចទៀតសុភាសិតមួយគេថាម៉េចអេសុភាសិតឬពាក្យស្លោកបងប្អូនគេថាដាំដុះនៅក្នុងសាលាបានផ្លែផ្កានៅក្នុងសង្គមឃើញទេបានអញ្ចឹងចុះបើយើងអត់ព្រមដាំឲ្យដុះល្អប្រសើរនៅក្នុងសាលាផងតើអាចទទួលបានផ្លែផ្កាល្អក្នុងសង្គមដោយរបៀបណា